ូមស្វាគមន៍មកកាន់នីតិផ្លូវពិតសូមស្វាគមន៍ទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 94.5 ជាទីនឹករលឹកនៅពេលនេះផងដែរនីតិផ្លូវពិតបានធ្វើត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយដែលទាក់ទងជាមួយនឹងរបៀបនិយាយជាមួយពួកសាសីព្រះយេហូវ៉ាចង់ដឹងថាតើតបតនេះមានតន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅប្រសិនបើមាននរណាម្នាក់និយាយមកកាន់លោកអ្នកថាការបកប្រែព្រះគម្ពីររបស់លោកអ្នកគឺជាការបកប្រែខុសឆ្គងតាមការពិតខុសគម្ពីរនេះមិនគួរបកប្រែថាឲ្យព្រះបន្ទូលនោះឯងជាព្រះនោះទេខុសគម្ពីរមួយនេះគួរតែប្រែថាព្រះបន្ទូលនេះមានលក្ខណៈដូចជាព្រះឬជាព្រះមួយឬជាហោរាដ៏អស្ចារ្យឬក៏ជាទេវតាដ៏អស្ចារ្យហើយព្រះជាម្ចាស់បានប្រើប្រាស់គាត់ឲ្យបានធ្វើនូវកិច្ចការមួយចំនួនដ៏អស្ចារ្យលោកនេះអាចដឹងថាការដែលពួកគេបានលើកឡើងបែបនោះគឺមិនត្រឹមត្រូវឡើយដោយសារអ្វីដែលមានចែងនៅក្នុងការគម្ពីរយូហានជំពូកទី1ខទី3ហើយលោកនេះអាចបង្ហាញខគម្ពីរនេះទៅកាន់ពួកគាត់ចំណុចទី1គ្រប់របស់ទាំងអស់បានកើតឡើងដោយសារទ្រង់ជាដំបូងនៅក្នុងការគម្ពីរយូហានជំពូកទី1ខទី3បានចែងថាគ្រប់របស់ទាំងអស់បានកើតមកដោយសារទ្រង់លោកអ្នកប្រហែលជាគិតថាប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយព្រះអង្គទ្រង់មិនមែនត្រូវបាននរណាម្នាក់បង្កើតឡើងនោះឡើយប៉ុន្តែព្រះអង្គទ្រង់ជាអ្នកបង្កើតនូវរាល់អ្វីទាំងអស់តើនេះគឺគ្រប់គ្រាន់ដែរឬទេគ្រប់របស់ទាំងអស់បានកើតឡើងមកដោយសារទ្រង់ប៉ុន្តែពួកសាសីរបស់ព្រះយេហូវ៉ានឹងជំទាស់ដោយលើកឡើងថាមិនមែនដូច្នេះទាំងស្រុងទេព្រោះនៅពេលដែលខគម្ពីរបានលើកឡើងថាគ្រប់របស់ទាំងអស់បានកើតមកដោយសារទ្រង់ប្រកបណាស់បុគ្គលដែលបានបង្កើតគ្រប់អ្វីៗទាំងអស់រួមបញ្ចូលក្នុងអ្វីៗទាំងអស់ដែលត្រូវបានបង្កើតនោះទេតែទ្រង់ផ្ទាល់ក៏ត្រូវបានទទួលការបង្កើតបុកផងដែរលោកអ្នកប្រហែលជាអាចឆ្លើយតបមកវិញដោយពឹងផ្អែកទៅលើមូលដ្ឋានដោយលើកឡើងថាតាមការពិតចំពោះខ្ញុំមិនប្រកាសទេនៅក្នុងការលើកឡើងថាព្រះអង្គក៏រួមបញ្ចូលក្នុងអ្វីៗដែលត្រូវបានបង្កើតឡើងមកដែរព្រះអង្គមិនមែនជាតួអង្គដែលបានបង្កើតរាល់អ្វីៗទាំងអស់ជាជាងការមានន័យថាព្រះអង្គមានវត្តមាននៅក្នុងចំណោមអ្វីៗដែលត្រូវបានបង្កើតឡើងវាដូចជាមិនសូវទំនងទៅតែសោះដែលថាព្រះអង្គទ្រង់ក៏ស្ថិតនៅក្នុងចំណោមនៃការបង្កើតនៅរាល់គ្រប់អ្វីទាំងអស់ព្រះអង្គបានបង្កើតនៅរាល់គ្រប់អ្វីទាំងអស់ប្រសិនបើយើងបញ្ចប់នៅការជជែកគ្នាអំពីអ្វីដែលបាននិយាយខាងលើត្រឹមនេះនោះលោកអ្នកប្រហែលជានឹងមានការជំទាស់ដែលមានតទៅមុខទៀតជាមិនខានអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ